យ៉ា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 សូមជួនដំណឹងផ្លាច់ផ្លែកខ្ញុំចេះថោកលក្ខណៈជាផ្សាយជាព័ត៌មានអាថោកថោកព័ត៌មានថោកព័ត៌មានថោកថោកអញបានថ្ងៃអញដែរបានអញដែរថា3ដងនេះបានតែ2ដងនេះឯងតែ2ការរួចនឹងមានឯងតេជាមួយនេះឯងតើឯងធ្វើខុសខំធ្វើថោកបានល្អអូនអ្នកគាត់យើងណាអូនខំធ្វើថោកបានល្អពូជយើងណាកូនមានវិជុំដែរតែជាមួយមិនបាត់ហើយ3ដងហើយមកបិទខ្ញុំមកខ្ញុំហៅប៉ារ៉ាលូហើយថាស្រែថាវាមិនជួយអីវាតែនិយាយដើមថាតែចង់ថាតាំងពីកាលមកវានេះបានជួយខ្ញុំអាចជួយខ្ញុំមករួចហើយចេះផឹកផឹកហើយវាដល់ប្រាប់បងប្អូនវាថាវាមិនជួយអុយអីស្អីគេថ្ងៃថ្ងៃហ្នឹងឯងដល់ថ្នាក់ហ្នឹងឯងណាតើអីជួយនេះនេះជួយជួយទៀតហើយអញបានជួយមិនទេគេបានហើយញ៉ៃអត់តមកលេងមកប៉ដែងអញនេះមកប៉ដែងតែគ្រឹងជួយតអត់ណាមួយថ្ងៃងាប់ហ្នឹងពេលទៅហើយមកហៅទៅអញដឹងអាដាច់ចកេះហើយអញមើលអត់ប្រហែលថ្ងៃអងអញមកទីអញបានថាញ៉ៃរឿងជួយអញញ៉ៃប្រាប់ទឹកមីឃុំថាញ់បានជួយ2ដងប៉ុណ្ណាឯងអញបាននិយាយរឿងជួយរឿងជួយមិនបានទេតាទៅបើពេលលេខទៅបើពេលទៀតទៀតអាទៅតែមិនអងច្បាស់អញនិយាយចាស់ខ្លួនអញថាអញណា3ដងអញប្រាប់ហេងហើយញ៉ាហេងថាទីម្លឹកនួយអញជួយ3ដងហើយថាស្រែថាមក2ដងច្បាស់លោកអូចំច្បាស់រួយដៃរួយឆ្លីនេះលោកហើយអឺខ្ញុំច្បាស់ពីដងបីដងកបីដងអុយអុយទៅស្រួលអុយស្រួលបីដងបួនដងស្រួលអុយទៅស្រួលទៅមកពីអុយហ្នឹងហើយគាំទ្រខ្ញុំទៅបងប្អូនយើងទេឆ្កល់ក៏ប៉ណ្ដឹងមកកាន់ដែរគ្នាឆ្លោតតានខ្លួនខ្ញុំបានថាជួយបីដងមិនថានេះទេអើយមនុស្សឯងមានដល់ផាប់ផ្កែផ្កោឲ្យគេជួយបាច់បាច់ឲ្យស្រែថាមិនជួយទេមានឯងមានស្រីខោអីយ៉ាណាខ្ញុំញ៉ៃញ៉ែពីរឿងថាប្ដីប្រពន្ធនេះឯងដែរឃើញអត់ឯស្ដាប់តតទៀតអត់ដែរឃើញមកគេហៅព័ត៌មានផ្លៃផ្លៃហ្នឹងលើលើលើមកចឹងគេថាតពេលធម្មតាបាត់ហើយ